រចនាបថបាយ័នគឺជាស្នាដៃសិល្បៈសំណង់ប្រាសាទដែលកើតមានឡើងនៅក្នុងរាជរបស់ព្រះបាទជ័យវរ្ម័នទី7ព្រឹទ្ធបុរសនៅមហាវិទ្យាល័យបុរាណវិទ្យានៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈលោកផេងសិថាឲ្យដឹងថាមហាក្សត្រអង្គនេះគ្រងរាជពីឆ្នាំ1820រហូតដល់ឆ្នាំ1220នៃគ្រិស្តសករាជ លោកថ្លែងបន្តថាព្រះបាទជ័យវរ្ម័នទី7គឺជាមហាក្សត្រមួយអង្គដែលមានជំនឿយ៉ាងមុតមាំលើសាសនាព្រះពុទ្ធមហាយានព្រះបាទជ័យវរ្ម័នទី7ទ្រង់ប្រណិប័តព្រះពុទ្ធសាសនាគឺយើងបានដឹងហើយថាព្រះមហាក្សត្រពីមុនមកព្រះអង្គគោរពប្រណិប័តព្រហ្មញ្ញសាសនាដែលរហូតមកដល់រជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7នេះព្រះអង្គបានដូរសាសនាពីព្រហ្មញ្ញសាសនាទៅប្រណិប័តព្រះពុទ្ធសាសនាបែបមហាយានវិញទោះណាជាព្រះអង្គគោរពប
ែឧទ្ទិសទៅដល់ព្រះពុទ្ធសាសនាមហាយានដោយសារតែព្រះបាទជ័យវរ្ម័នទី7ជាក្សត្រដែលដើរតាមគន្លងព្រះពុទ្ធសាសនាមហាយានបែបនេះហើយទើបសំណង់ប្រាសាទក្នុងរាជរបស់ព្រះអង្គភាគច្រើនកំពូលមានមុខព្រំបែរទៅទិសទាំង4ឯកសារមនុស្សសិល្បៈជំនឿរបស់អ្នកនិពន្ធជុចភឿនបានកត់ត្រាថាប្រាសាទទាំងឡាយដែលសាងក្នុងអំឡុងរចនាបថបាយ័នមានដូចជាប្រាសាទបាយ័នស្រះស្រង់តាព្រំតាសោមបន្ទាយក្តីព្រះខ័ននាគពន់បន្ទាយឆ្មាសាលាសំណាក់មន្ទីរពេទ្យប្រាសាទជ្រុងប្រាសាទប្រជល់ដំរីតាព្រំទន្លេបាទីប្រាសាទបាណន់វត្តនគរតាណៃក្រោលគូបន្ទាយព្រៃប្រាសាទព្រៃកំផែងអង្គរធំនិងប្រាសាទព្រះថ្កុលជាដើមក្រុមប្រាសាទទាំងនេះមានក្បាច់លម្អប្លែកៗពីគ្នាទៅតាមសម័យកាលនីមួយៗដែលបានកសាងអ្នកជំនាញផ្នែកសំណង់ប្រវត្តិសាស្ត្រលោកស្រីសូសុគន្ធរីឲ្យដឹងដែរថានៅក្នុងដំណាក់កាលចាប់ផ្ដើមនៃសម័យកាលបាយ័នក្បាច់លម្អប្រាសាទនៅតែយកលំនាំតាមរចនាបថអង្គរខ្លះៗនៅឡើយដំណាក់កាលដំបូងនៃក្បាច់បាយ័ននេះគឺថាក៏មានការចម្លងយកមកពីក្បាច់អង្គរដែរយើងមើលក្នុងករណីនេះគឺថាពីមុនមានអក្សរខាងហ្នឹងគឺថាគេបំបែកតូចទៅជានៅក្នុងហ្នឹងគឺមានរង្វេលពណ៌ហ្នឹងគឺថាឆ្វាយរង្វេលមកនៅខាងក្រោមហើយមានកាត់ផ្ដាច់ដោយមានរូបអាទិទេពឬក៏រាហូនៅពីក្រោមនៃទេពហ្នឹងឯកសាររបស់អ្នកនិពន្ធចុចភឿនដដែលឲ្យដឹងទៀតថានៅក្នុងសម័យកាលនេះជំនឿលើលទ្ធិប្រលឹងប្រមាញ់សាសនានិងបូជាបុគ្គលបានដើរតួជាមួយនឹងវិស័យសង្គមគិច្ចដែលផ្ដល់អត្ថប្រយោជន៍ខ្លាំងដល់សុខុមាលភាពប្រជាជននៅក្នុងសម័យកាលនេះមានការកសាងមន្ទីរពេទ្យចំនួន102និងសាលាសំណាក់ចំនួន121នៅតាមបណ្ដាខេត្តទាំងអស់ឯកសារដដែលឲ្យដឹងតាមរយៈសិលាចារឹកនៅសាយហ្វុងទៀតថាអ្នកដឹកនាំហាក់មានការយកចិត្តទុកដាក់ចំពោះសុខទុក្ខប្រជារាស្ត្រជាខ្លាំងដោយសារតែនៅក្នុងកំណត់ត្រារបស់សិលាចារឹកនេះឲ្យដឹងថាការព្រួយបារម្ភចំពោះជំងឺរបស់ប្រជាជនមានទំហំខ្លាំងជាងជំងឺផ្ទាល់ខ្លួនពីព្រោះថាជំងឺសាធារណជននាំមកនូវការឈឺចាប់ដល់ថ្នាក់ដឹកនាំរដ្ឋទាំងឡាយគឺមិនមែនជាការឈឺចាប់ផ្ទាល់ខ្លួននោះទេចំពោះក្បាច់លម្អនៅក្នុងរចនាបថនេះវិញក៏មានលក្ខណៈគួរឲ្យកត់សម្គាល់ផងដែរផ្ដាយនៅក្នុងរចនាបថបាយ័នត្រូវលោកផេងស៊ីថាឲ្យដឹងទៀតថាមាន3ដំណាក់កាលប្លែកពីគ្នាទៅតាមប្រាសាទនីមួយៗលោកថ្លែងបន្តថាផ្ដាយនៅក្នុងដំណាក់កាលទី1មានការបង្ហាញរូបរាហូនៅភាគខាងក្រោមរបស់ផ្ដាយហើយក៏មិនមានកម្រងមែកឈើដូចរចនាបថអង្គរវត្តដែរលោកផេងស៊ីថាបន្តថាចំពោះនៅក្នុងដំណាក់កាលទី2វិញផ្ដាយទ្វារមានទម្រង់ដូចរចនាបថបន្ទាយស្រីនិងរចនាបថឃ្លាំងដែរដោយអាក់ដងធ្នូចែកជា4ផ្នែកចំពោះនៅដំណាក់កាលទី3វិញគឺជាផ្ដែរទ្វារដែលបង្កើតថ្មីនៅក្នុងរចនាបថនេះលោកផេងស៊ីថាបន្ថែមថាផ្ដែរនៅក្នុងដំណាក់កាលទី3នេះមានលម្អដោយក្បាច់រមូរជាចង្វាយបន្តបន្ទាប់គ្នានៅផ្នែកខាងក្រោមហើយចំពោះនៅផ្នែកកណ្ដាលនៃផ្ដែរវិញគឺមានលម្អដោយរូបរាហូជារួមយើងឃើញថានៅក្នុងរចនាបថបាយ័នមានផ្ដែរទ្វារ3ប្រភេទត្រូវបានគេឆ្លាក់លម្អផ្ដែរទ្វារដំណាក់កាលទី1បន្តលក្ខណៈពីរចនាបថអង្គរវត្តតែទ្វារទី2គឺរំលឹកពីរចនាបថមុនមានរចនាបថបន្ទាយស្រីនិងរចនាបថឃ្លាំងហើយនឹងដំណាក់កាលទី3គឺជាផ្ដែរទ្វារដែលគេបង្កើតឡើងថ្មីរចនាបែបថ្មីនៅក្នុងរចនាបថបាយ័នលោកស្រីសូសុគន្ធរីបន្ថែមថារហូតមកដល់ដំណាក់កាលចុងក្រោយរបស់បាយ័នហ្នឹងគឺថារាហូនេះគឺខ្ជាក់កម្រងវល់នេះគឺលក្ខណៈខាងក្រោមគឺជារង្វេលតែម្ដងបដិមានៅក្នុងរចនាបថនេះវិញលោកផេងស៊ីថាឲ្យដឹងទៀតថា
ភាគច្រើនយកលំនាំតាមទម្រង់ព្រះភ័ក្ត្ររបស់មហាក្សត្រនិងមហាក្សត្រិយានីនៅក្នុងសម័យកាលនោះចំពោះសម្លៀកបំពាក់ដែលគួរឲ្យកត់សម្គាល់នៅក្នុងរចនាបថនេះវិញត្រូវលោកផេងស៊ីថាឲ្យដឹងទៀតថា បដិមាយើងឃើញថាទម្រង់មុខរបស់បដិមាទាំងអស់ទាំងបដិមាភេទប្រុសទាំងបដិមាភេទស្រីគឺយកលំនាំតាមព្រះភ័ក្ត្ររបស់ព្រះមហាក្សត្រហើយនិងព្រះមហាក្សត្រិយានីនៅក្នុងសម័យនោះដែលឡែកសម្លៀកគឺជាសំពត់ខ្លីគ្មានចាប់ផ្នត់ជារៀងហោប៉ៅនៅលើផ្ទៃរបស់សំពត់នោះទេមានខ្សែក្រវ៉ាត់និងមានរំភាយរាងយុទ្ធការទម្លាក់មួយជាន់នៅចំពីមុខហើយនិងមួយជាន់នៅពីក្រោយហើយរំភាយចង្កេះដែលធ្លាក់ក្របពីលើខ្សែក្រវ៉ាត់ ការសម្គាល់មួយទៀតគឺភ្នួងសក់លោកផេងសិថាបន្ថែមឃើញថាមានបាំងសក់រាងកោងធ្លាក់មកលើជាផ្កា មកតរៀងសជីមានការលំអនៅលើបដិមាដែលជាលក្ខណៈបន្តពីរចនាបថអង្គរវត្តហើយក្រោយមកទៀតយើងឃើញថាកតដែលមានរៀងជាសជីនេះត្រូវបានដោតទៅជាមកតដែលមានរៀងជាបំពង់ទៅវិញក៏ប៉ុន្តែមកតដែលមានរៀងជាសជីនៅប្រើចំពោះបដិមាភេទស្រីដោយលំអជាក្បាច់ប្របកឈូកនៅលើមកតរៀងសជីនោះ បន្ទាប់ពីរចនាបថបាយ័នឯកសារដែលតេតតងទៅនឹងសំណងប្រវត្តិសាស្ត្រខ្មែរមិនបានបង្ហាញពីរចនាបថបន្តទៀតទេអ្នកស្រាវជ្រាវពន្យល់ថាមូលហេតុដែលមិនមានរចនាបថបន្តពីបាយ័នគឺដោយសារតែនៅសម័យក្រោយនេះប្រទេសជាតិជួបចម្បាំងរាំងជលច្រើនដែលធ្វើឲ្យបាត់បង់ប្រភពតេតតងទៅនឹងការសាងសង់នៅក្នុងដំណាក់កាលក្រោយនេះម្យ៉ាងទៀតការកសាងនៅក្នុងដំណាក់កាលក្រោយៗមកភាគច្រើនមានការសាងសង់តិចតួចឬជាការរុះរើ សាងសង់បន្ថែមប៉ុណ្ណោះខ្ញុំអោមឧត្តមវិទ្យុអាស៊ីសេរីពីទីក្រុងភ្នំពេញ